ស្ងោម្រះខ្ទះហេណុកមកឲ្យបងប្អូនតោះទៅមើលនេះស្ងោម្រះខ្ទះហេណុកម្ដងបងប្អូនថ្ងៃហ្នឹងនេះកូនខ្ទះហេណុកដាក់មកពុះពុះអេមសេមវ៉ាវមកហើយនេះមកខ្ទះនេះមិនតិចទេបងប្អូន4 5កង់បាទយើងរយខ្ទឹមពងតិចមកបាទម្ទេសហ្នឹងហើយទៅដើមខ្ទឹមបាទនឹងហើយទៅហើយវ៉ាវមកអញ្ជើញមកខ្ទះនេះអេមសេមបាទអូឆ្ងាញ់ណាស់បងប្អូនអើយបាទយើងស្ងោររឿងផុយយើងមកអត់ល្វិញទេបាទល្វិញដែរល្វិញតិចតិចបាទតែបើអត់ល្វិញសោះក៏អត់ឆ្ងាញ់ដែរបាទម្រះយើងពេលស្ងោរម្រះបងប្អូនក៏ចេះដែរតែយើងក៏បើកភ្លើងខ្លាំងបាទបើកភ្លើងតិចតិចបាទដល់ឆ្ងាញ់ហើយអញ្ចឹងប៉ុណ្ណឹងបាទបាយបាយទៅហើយ។